ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអ្នកណែនិយាយអីមិនខ្វល់គម្រប់ខួប 4 ឆ្នាំ ដែលវិតបង្ហាញឡានសេរីទំនើបនិងផ្ទះកំពុងសង់យ៉ាងស្គមស្កៃចាចាចាកាពិតក្រោយបួសអរិយពេលមួយខែពេលនេះអន្តិតងួនចាន់ដេវីតក៏បានលាចាក់សិក្ខាបទ គូបញ្ជាក់ផងដែរថាមិនត្រឹមតែជាតារាចម្រៀងទទួលបានប្រជាប្រិយភាពប៉ុណ្ណោះទេតែតារាប្រុសរូបនេះក៏នៅមានចំនួនផ្ទាល់ខ្លួនដែលបានបើកជាមួយគូស្នេហ៍ដែលជាកញ្ញាទេពបុត្រថែមទៀតផងដោយប្រមាណឆ្នាំចុងក្រោយនេះទាំងការងារសិល្បៈនិងមុខជំនួយកាន់តែជោគជ័យទន្ទឹមគ្នាគូឲ្យកត់សម្គាល់ផងដែរជាពិសេសបើងាកទៅមើលជីវិតឯកជនរបស់តារាប្រុសរូបនេះវិញ ក៏មិនណាយប៉ុន្មានឡើយដោយមួយរយៈចុងក្រោយនេះលោកតែងចំណាយលុយទៅលើសម្ភារៈម៉ាកល្បីៗដែលមានតម្លៃថ្លៃនិងទិញរថយន្តជាច្រើនគ្រឿងសព្វសឹងតែជាប្រភេទឡានសេរីទំនើបទាំងអស់ជាស្ដេចមុននៃបន្តិចតារាចម្រៀងពូកែរ៉េបនិងអាចតែនិពន្ធបទភ្លេងបានដោយខ្លួនឯងរូបនេះបានធ្វើឲ្យមហាជននិងហ្វេនៗជាច្រើនបើកភ្នែកធំៗ ក្រោយលោកបង្ហាញរថយន្តទំនើបពីគ្រឿងដាក់ទន្ទឹមគ្នានិងបង្ហាញប្លង់ផ្ទះធំទូលាយកំពុងសាងសង់ផងដែរលើពីនេះទៅទៀតលោកក៏បាននិយាយថាស្រីខ្មៅមិនមែនស្លូតទេតែស្រីសក៏មិនណយដែររស់នៅដោយជីវិតខ្លួនឯងតើនឹងត្រូវទៅខ្មាស់និងមាត់អ្នកណា សំខាន់มันបំពេញអ្នកដតីសក្តិសុខកាត់ឡើងដោយឯងឯងចាស់ចាស់ប្រាប់ហើយខ្ញុំក៏ស្ដាប់បង្គាប់គាត់ថាសູ້ចង្អៀតផ្ទះកុំឲ្យចង្អៀតចិត្តឥឡូវផ្ទះរាល់ថ្ងៃហ្នឹងចង្អៀតហើយកើតម៉េចមានចាំអត់ចង្អៀតហើយសិនទៅបានធូរស្រាលបន្តិចចាចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចាគឺមានតែប៉ុណ្ណឹង ចាសឲ្យកសុំអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសឲ្យសូមអរគុណកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា